លោកអាចបញ្ជាក់បានទេការធ្វើដំណើររបស់លោកនឹងនៅប្រព្រឹត្តទៅនៅពេលណាបាទហើយនឹងអាចមានការចូលរួមពីខាងណាខ្លះបាទនេះជាការសម្រេចចិត្តមិនមែនតែពីខ្ញុំទេគឺមានសហការីជាច្រើនដែលកំពុងតែប្រមូលអ្នកគ្រប់គ្រងមានសមាជិករដ្ឋសភាប្រតិភិពីទ្វីបអឺរ៉ុបពីទ្វីបអាមេរិកពីទ្វីបអាស៊ីអញ្ចឹងចំនួនហ្នឹងគឺកើនជាបន្តបន្ទាប់ហើយយើងត្រូវពិគ្រោះយោបល់ជាមួយអ្នកចូលរួមជ្រើសរើសថ្ងៃខែឲ្យវាសមស្របឲ្យទាំងអស់គ្នាអាចធ្វើទៅបានបាទលោកបានបញ្ជាក់ឲ្យថាលោកក៏ធ្លាប់រងការគំរាមដល់អាយុជីវិតដែរនៅក្នុងការធ្វើនយោបាយរបស់លោកនេះតើការសម្រេចចិត្តវិលត្រឡប់ទៅលើកនេះមិនជាការប្រថុយប្រឋានមួយលើកទៀតទេនៅក្នុងជីវិតនយោបាយរបស់លោកបាទធ្វើអីវាមានហានិភ័យអញ្ចឹងហើយប៉ុន្តែយើងត្រូវចេះវាស់វែងហានិភ័យរបស់យើងយើងអាចទទួលយកបានយើងអាចមានការធានាដល់កម្រិតណាដែលបេសកកម្មរបស់យើងនេះប្រកបទៅបានដោយជោគជ័យបាទលោកអាចបញ្ជាក់ជូនលោកអ្នកនាងយើងបន្តិចបានថាតើហេតុអីបានជាលោកចង់ឲ្យមានការចូលរួមបាទពីសមាជិកសភាឬក៏អ្នកការទូតឬក៏អ្នកមុខអ្នកការផ្សេងទៀតនៅក្នុងដំណើរវិលត្រឡប់របស់លោកនេះបាទធ្វើអីក៏ដោយចង់តែមានសាមគ្គីភាពពីសំណាក់អ្នកដែលគេមានឥទ្ធិពលដូច្នេះអ្នកដែលគេមានឥទ្ធិពលបើគេបង្ហាញសាមគ្គីភាពរបស់គេចំពោះយើងគឺយើងនឹងមានកម្លាំងខ្លាំងក្លាអ្នកដែលចង់ធ្វើបាបយើងក៏ប្រហែលជាញញើតខ្លះហើយយើងធ្វើអីក៏គេចាប់អារម្មណ៍ពីព្រោះមានអ្នកចូលរួមដែលជាឥស្សរជនមកពីច្រើនប្រទេសបាទលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសឲ្យថាលោកនឹងមិនអនុញ្ញាតឲ្យលោកត្រឡប់ចូលដោយស្រួលទេបាទគឺថាទាំងផ្លូវគោកផ្លូវអាកាសហ្នឹងគឺថាឲ្យលោកបានគម្រាមទៅដល់អ្នកដែលបានក្រងនឹងចូលរួមជាមួយលោកទៀតបាទលោកចង់ឆ្លើយតបយ៉ាងម៉េចពីការគម្រាមនេះបាទអ្នកនយោបាយនិយាយអីត្រូវតែមានការទទួលខុសត្រូវនិយាយប្រើពាក្យសំរុំកុំប្រមាថជីវិតគេកុំគម្រាមកំហែងដល់គេឯងអញ្ចឹងហើយបានឃើញថាខ្ញុំមានការគាំទ្រគេអាណិតខ្មែរយើងគេចង់ឲ្យប្រទេសកម្ពុជាបានស្គាល់នៅលើជីវប្រជាធិបតេយ្យបើលោកហ៊ុនសែនហ៊ានធ្វើអីមកប៉ះពាល់ដល់ពួកយើងគឺច្បាស់ជាគាត់ទទួលផលវិបាកយ៉ាងធ្ងន់ធ្ងរឲ្យគាត់ប្រុងប្រយ័ត្នមែនទែនបាទអត់មានលិខិតលេខធ្លាមួយពីក្រសួងការបរទេសខ្មែរលិខិតហ្នឹងក៏ថាគេហាមជនបរទេស6រូបមិនឲ្យចូលកម្ពុជាហើយទន្ទឹមនឹងក៏លោកហ៊ុនសែនក៏បានប្រកាសថាមិនឲ្យវីសាទៅអ្នកដែលចូលរួមជាមួយអាដាមចូលកម្ពុជាដែរនេះបង្ហាញថារបបលោកហ៊ុនសែនកាន់តែខ្លាំងនៅតែបង្ហាញភាពខ្លាំងរបស់ខ្លួនហើយបើសិនជានៅខ្លាំងចឹងមានន័យថាអាដាមអត់ទៅកម្ពុជាទេឬក៏យ៉ាងណាបាទមិនមែនបង្ហាញថារបបហ៊ុនសែនកាន់តែខ្លាំងទេបង្ហាញថារបបហ៊ុនសែនកាន់តែភ័យពីព្រោះខ្ញុំបើមកតាមផ្លូវគោកខ្ញុំនឹងឆ្លងដែនពីប្រទេសថៃលោកហ៊ុនសែនថាគាត់ចាំជីកត្រង់ឆេឲ្យតាហ៊ានដាក់កំភ្លើងយន្តដើម្បីបាញ់រះមកលើពួកយើងតែបើខ្ញុំមកជាមួយតំណាងរាសអាមេរិកតំណាងរាសអឺរ៉ុបតំណាងរាសជប៉ុនមកបាញ់រះលើពួកយើងបើស្លាប់តំណាងរាសដែលធ្វើដំណើរមកជាមួយខ្ញុំអានឹងហ៊ុនសែនមានបញ្ហាធំណាហើយខ្ញុំថាបើខ្ញុំមកតាមយន្តហោះហ៊ុនសែនគាត់ថាពេលនោះគាត់នឹងឲ្យគេបាញ់ទម្លាក់យន្តហោះដែលខ្ញុំកំពុងតែជិះតែបើនៅក្នុងយន្តហោះនោះមានតំណាងរាសអាមេរិកកាំងតំណាងរាសអឺរ៉ុបតំណាងរាសជប៉ុនជិះយន្តហោះជាមួយខ្ញុំបើហ៊ុនសែនបាញ់យន្តហោះនោះធ្លាក់មិនមែនស្លាប់តែខ្ញុំសំរងស៊ីម្នាក់ទេស្លាប់តំណាងរាសមកពីច្រើនប្រទេសពេលនោះក៏ហ៊ុនសែនមានបញ្ហាធ្ងន់ដែរ